លក៏ដូចជាសួស្តីអ្នកទាំងអស់គ្នាខ្ញុំបាទខ្ញុំនៃសុវិសាលជាសមាជិករបស់ក្រុមទីបន្តដែលមកនិយាយជាលក្ខណៈទៅនៃបេះដូងអញ្ចឹងចំពោះទីនាទីតួនាទីរបស់ក្រុមពួកខ្ញុំគឺកាន់តារាគឺជាអ្នកដែលសេខ្លឹមសារនៅលើក្តារធានលីចាណារ៉ាជាអ្នកថតវីដេអូហើយនឹងអ៊ុំចាំងពិសាជាអ្នករកចម្លើយអញ្ចឹងយើងចូលទៅដល់ខ្លឹមសាររបស់គេបាទបេះដូងគឺជាសរីរាង្គសំខាន់មួយនៃប្រព័ន្ធសរសៃបេះដូងដែលជាបាឈាមដែលចិញ្ចឹមពាសពេញរាងកាយចង់បាននិយាយយកទៅគឺជាសរីរាង្គមួយដែលច្បាស់ឈាមដើម្បីឲ្យសារពាង្គកាយរបស់យើងនៅក្នុងខ្លួនយើងហ្នឹងអាចដំណើរការបានអញ្ចឹងតកតទៅនឹងលក្ខណៈមួយផ្សេងទៀតបាទបេះដូងយើងគឺកន្ត្រាក់ពី75ដងក្នុងមួយនាទីហើយវាជាជនជា3សម្ព័ន្ធដោយវាមានសម្ព័ន្ធក្នុងបង្កឡើងពីការបង្ការអេពីតេលីយ៉ុមដោយការសញ្ញានេះគឺជាជីលិកាសំខាន់ដែលភ្ជាប់ពីសម្ព័ន្ធក្នុងទៅនឹងសម្ព័ន្ធកណ្ដាលអញ្ចឹងយើងចូលទៅដល់សម្ព័ន្ធមួយទៀតគឺសម្ព័ន្ធកណ្ដាលដែលសម្ព័ន្ធកណ្ដាលគឺបង្កពីជីលិកាសម្ព័ន្ធបេះដូងហើយសម្ព័ន្ធចុងក្រោយគឺសម្ព័ន្ធក្រៅដែលសម្ព័ន្ធក្រៅមានទម្រង់ពលវិអេតដែលវាមាននាទីក្នុងការការពារបេះដូងយើងពីតាមសព្រីរងឬប៉ះសម្ពាធទៅលើបេះដូងផងហើយចឹងយើងចូលទៅដល់បេះដូងនោះគឺចែកចេញជាថតគឺបេះដូងយើងបេះដូងរបស់មនុស្សយើងគឺចែកចេញជា4ថតដោយថតទី1នោះគឺថតលើស្ដាំគឺខ្សត់អុកស៊ីហ្សែនដោយសារនៅថតលើស្ដាំគឺត្រូវដឹកនាំឈាមនិងខ្សត់អុកស៊ីហ្សែនទៅដល់ចេញពីសួនអញ្ចឹងនៅផ្នែកខាងលើថតលើស្ដាំនោះគឺខ្សត់អុកស៊ីហ្សែនហើយចំពោះថតលើឆ្វេងវិញបន្ទាប់មកគឺថតលើឆ្វេងថតក្រោមស្ដាំហើយនឹងថតចុងក្រោយនេះគឺថតក្រោមឆ្វេងដែលសម្បូរអុកស៊ីហ្សែនដែលវាដឹកនាំឈាមដែលសម្បូរអុកស៊ីហ្សែនចូលតាមថតខាងក្រោមគឺថតក្រោមឆ្វេងមកអញ្ចឹងជាកិច្ចចុងក្រោយខ្ញុំបានសូមអរគុណដល់លោកអ្នកទាំងអស់គ្នា។